អ្នកខ្លះគេសួរខ្ញុំថាប្រឹងធ្វើវីដេអូថតផុសនឹងមិនមានការងារទេអីចាសូមឆ្លើយបងការងារខ្ញុំមានការងារមានប្រាក់ខែត្រឹមត្រូវបងចាគ្រាន់តែការធ្វើវីដេអូនេះជាចំណង់ចំណូលចិត្តហើយមួយទៀតខ្ញុំមានគោលដៅត្រឹមត្រូវរបស់ខ្ញុំហើយម្យ៉ាងទៀតការធ្វើវីដេអូនេះចាខ្ញុំប្រើពេលវេលាដូចជាពេលដែលខ្ញុំងើបពីគេងចាខ្ញុំមិនបានធ្វើអីខ្ញុំចាប់ទូរស័ព្ទមកកាត់តវីដេអូទុកចាហើយមួយទៀតពេលសម្រាកថ្ងៃចាសម្រាកថ្ងៃចាខ្ញុំក៏ទាញទូរស័ព្ទមកលេងហើយម្យ៉ាងទៀតខ្ញុំក៏បានតាមដានបងបងដៃចាស់ណាចាគាត់ដើមមុនឃើញតែគាត់នឹងទទួលបានផ្លែផ្កាផិនគាត់មានណាចាបានខ្ញុំខំសុទ្ធស្វែងតាមគាត់ចាធ្វើត្បិតតែដើរយឺតចាមិនធ្វើទេឲ្យតែខ្ញុំបានដើរចាទោះបីជាយ៉ាងណាចាក៏អស់ចិត្តដែរបានធ្វើអ្វីដែលយើងចង់ធ្វើជាជាងស្ដាយក្រោយពេលដែលយើងមិនបានធ្វើវាបើយើងបានការរកលុយទៀតកាន់តែប្រសើរចាយើងក៏បានចំណូលផ្សេងផ្សេងទៀតមកផ្គត់ផ្គង់គ្រួសារយើងដែរព្រោះឥឡូវហ្នឹងរបស់របរអីក៏ឡើងថ្លៃដែរ។